บาดพุ่งมาบ้องๆบาดนៅថ្ងៃនេះគឺវេលាម៉ោង7:00ម៉ោងប្រហែលជាម៉ោង9ព្រឹកបាទខ្ញុំបាទបានជូនអ៊ំប្រុសមកហូបគុយទាវបាទហូបគុយទាវដែលថ្ងៃនេះអ៊ំប្រុសគាត់ទៅធ្វើដំណើរទៅខេត្តកំពង់ស្ពឺបាទខេត្តកំពង់ស្ពឺសក្តិដងបាទដែលជាសក្តិកំណើតរបស់គាត់ណា ស្រីហញ្ញាវៃដងសាមកអ៊ំម្ដងគាត់អ៊ំបាទគាត់មកថ្ងៃនេះគាត់ទៅសុខកំណើតគាត់វិញនៅខេត្តកំពង់ស្ពឺមកដើម្បីទៅរៀបចំបាំងស្កូលអ៊ំណាបាទនេះដោយសារថ្ងៃនេះខ្ញុំត្រូវជូនលោកអ៊ំ ធ្វើដំណើរទៅសុខកំណើតគាត់នៅសុខដងខេត្តកំពង់ឆ្នាំងអ៊ំណាបាទជាប់ពុំទល់ខេត្តកំពង់ឆ្នាំងហ្នឹងបាទហ្នឹងហើយអញ្ចឹងម៉ោងប្រហែលពេលថ្ងៃម៉ោងប្រហែល12ម៉ោង1ហ្នឹងខ្ញុំមកពីអ្នកបងតាជូនគាត់ទៅពុកម៉ែបងប្អូនបាទហើយឥឡូវនេះវេលានេះគឺព្រឹកព្រលឹមខ្ញុំមកបានម៉ោង9ជាបានជូនដល់លោកអ៊ំមកហូបគុយទាវ បាទនឹងកាហ្វេបាទដោយសារតាមពិតលោកអ៊ំក៏ចង់ហូបបបរសឯងពុកម៉ែបងប្អូនហូបបបរសត្រីខប៉ុន្តែថ្ងៃនេះគេបិទកន្លែងគេលក់គេបិទបាទអញ្ចឹងឥឡូវមកហូបគុយទាវវិញបាទអញ្ចឹងពុកម៉ែបងប្អូនសូមអញ្ជើញរីករាយទស្សនាបន្តទៀតពីសកម្មភាពនិងការហូបគុយទាវទាំងអស់គ្នាបាទ บ่าครั้งนี้บ่ខ្ញុំครั้งนี้ติวเครื่องขนมบ่าไอ้ครั้งนี้บ่อมติวสิกูบ่าติวสิกู Thank you.
bạn xong phục mai bóng phong chúa cho subscribe của nhóm nhà môi phong nâng cho dụng phần đăng phong nằm bây giờ tôi bán là video thamay thamay ông P channel là bọc nhóm bằng to tiết phục mai bóng phong bạn.